សូមចម្រើនពរញាតិញោមទាំងអស់គ្នា ថ្ងៃនេះខ្ញុំកាន់អាត្មាភាពបានអង្គុយចាកថាធ្វើខ្សែដៃនេះហើយការធ្វើកថាធ្វើខ្សែដៃនេះបានចំនួន1000ខ្សែ1000ខ្សែនេះគឺថាទុកសម្រាប់ចែកជូនដល់ញាតិញោមតាមសទ្ធាណាហើយញាតិញោមបងប្អូនណាចង់បានអីណាតាក់ទងមកតាមលេខ Telegram ខ្ញុំកាន់អាត្មាភាពមកណាលេខ Telegram គឺ012 88 11 30គុតហើយសួរថាដាក់តម្លៃប្រមាណគឺអត់ដាក់តម្លៃប្រមាណទៅតាមសទ្ធាទេណាទៅតាមសទ្ធាទេណាបងប្អូនចេញទៅថ្លៃសេវាណាសេវាម៉ូតូហើយនិងសេវាក្រុមហ៊ុនវិរៈប៊ុនថាំទៅហើយបច្ច័យតាមសទ្ធាទៅណាខ្ញុំកាន់អាត្មាភាពដាក់ផ្ញើទៅឲ្យហើយសម្រាប់បងប្អូននៅចិត្តចិត្តណាអញ្ចឹងមកយកមកចែកតាមសទ្ធាដូចគ្នាណានៅបាត់ដំបងនៅចិត្តតាដំបងកញ្ញុងហើយបើនៅកំពង់ឆ្នាំងនៅក្នុងវត្តរតនមនីសាគោហៅវត្តទឹកហូតណាអញ្ចឹងបងប្អូនមកយកបានគ្រប់គ្នាណាហើយខ្សែដៃនេះគឺមានអានុភាពខាងរោគស៊ីហើយនឹងការពារណាមួយខ្សែហ្នឹងគឺថាមានកថាចាតែមួយទេដាក់នឹងខ្សែហ្នឹងណាណាអញ្ចឹងគឺណាខ្សែដៃណាពាក់ទៅនំសុខសបាយនំលៀបនំជ័យនំតិចណាអញ្ចឹងបងប្អូនដែលចង់បានក៏អាចមកយកផ្ទាល់បានណាណា Telegram ខ្ញុំកណ្ណាអាត្មាភាព012 88 11 30គុតហើយបើបងប្អូននៅកំពង់ឆ្នាំងចិត្តចិត្តនេះគឺបងប្អូនមកយកនៅវត្តរតនមនីសាគោហៅវត្តទឹកហូតហើយសម្រាប់បងប្អូនដែលនៅខាងខេត្តបាត់ដំបងបងប្អូនទៅយកនៅចិត្តលោកតាដំបងកញ្ញុងណានៅខាងជើងណារូបសំណាក់តាដំបងកញ្ញុងនៅជាប់ស្តុបចំោះជ្រុកកន្លែងសមាគមអភិរក្សសាយ័ន្តកម្ពុជាណាខ្សែដៃនេះធ្វើបាន1000ខ្សែមានខ្សែណាខ្សែច្រើនពោហើយនិងខ្សែពោក្រហមណាខ្សែពោក្រហមណាអញ្ចឹងគឺអង្គុយធ្វើហ្នឹងគឺចង់កន្លះខែតម្រាំបានណាហើយកថាហ្នឹងគឺចាកថាពូមាសណាសម្រាប់បងប្អូនយកទៅពាក្យសុំលៀបសុំជ័យសុំនិជាសុំរិទ្ធិអំណាចពីលេខអក្ខរាគាថាយន្តខ្មែរយើងសូមឲ្យឈ្នះអស់មានសត្រូវឈ្នះអស់ទុកឈ្នះអស់សោកឈ្នះអស់រោគឈ្នះអស់ភ័យឈ្នះអស់មានសត្រូវទិសទាំង8មានសត្រូវមកពីទិសអាគ្នេយ៍តាក់សិននិរដីពាយបអិសានយ៉ាងណានោះគឺថាសូមឲ្យពវាជាឆ្ងាយសត្រូវណាមកពីមុខក៏សូមឲ្យរំលងសត្រូវណាមកពីខ្នងក៏សូមឲ្យរលាយសត្រូវមកពីឆ្ងាយក៏សូមឲ្យខ្លាចជាមិត្តសត្រូវនៅក្បែរនៅចិត្តសូមឲ្យបាក់បបខ្លាប់ខ្លាចចាប់តាំងពីថ្ងៃនេះម៉ោងនេះតរៀងទៅណាសូមឲ្យមានតលៀបមានតជ័យមានតែជះមានរត់អំណាចសុខសប្បាយទាំងអស់គ្នា។